picture already? Yeah, I did. Bobby's jacket. I want Hannah on the video. My look. Really? Look. Yes. Well, kind of. នេះគឺជាអ្វីដែលខ្ញុំបង្រៀនគាត់នៅផ្ទះនៅពេលដែលគាត់ទាន់ដល់អាយុចូលរៀនខ្ញុំតែងតែឆ្លៀតពេលរបស់ខ្ញុំច្រៀងមកថ្ងៃដើម្បីបង្រៀនគាត់ Johnny, for what? For the mouth. Johnny? Mouth for it. For like a hand for like a. Oh, noodle. For yum noodle? Yeah. Okay. Go up it. So, like for what? Like for walk outside. What? What are you like? I'm going to do something. Okay. Naked? Big A? Small A? Okay, nên con cố dần nè, nên con lục. Small A. Con cố quá, xem mắt tẩy. Big A. Okay. Mommy, let's go like this. Like this. Go like this. Just not pencil on. Like this. Not pencil. Like this. Okay, chứ là con chập đam thế. ទោះបីជាពួកយើងរស់នៅស្រុកអាមេរិកមែនតែខ្ញុំតែងតែបង្រៀនគាត់ឲ្យរៀនវិជ្ជាភាសាខ្មែរ What is it? The making creature. And for curry. And tomato. And sauce. ខ្ញុំ តែង តែ បែង ចែក ពេល វេលា ដើម្បី ឲ្យ គាត់ មើល iPad គឺ ខ្ញុំ មិន ឲ្យ គាត់ មើល ពេញ មួយ ថ្ងៃ ទេ នៅ ពេល ដែល ពួក យើង ញ៉ាំ អី គឺ ខ្ញុំ តែង តែ បង្រៀន គាត់ ឲ្យ ញ៉ាំ ខ្លួន ឯង ខ្ញុំ ដឹង ថា វា ពិត ជា វិបាក សម្រាប់ គាត់ ពេល ព្រោះ គាត់ ទើប តែ 3 ឆ្នាំ ប៉ុន្តែ ខ្ញុំ បង្រៀន គាត់ ឲ្យ រៀន ធ្វើ ជា មនុស្ស ធំ Ready? Yes, put on top. Mom? Yes. Mom? Yes. Mom, join. Okay. Join, not yet. Not yet? Yeah. Well, what's next? What next? Yeah. Done? Not yet. What's it? ខ្ញុំតែងតែលោកមើលគាត់ពីក្រោយនៅពេលដែលគាត់រៀនធ្វើអ្វីមួយដែលថ្មីថ្មីខ្ញុំអត់ចូលទៅជួយគាត់ភ្លាមភ្លាមទេខ្ញុំចាំមើលដែលគាត់ធ្វើអស់លទ្ធភាពហើយគឺខ្ញុំចូលទៅជួយគាត់ឬក៏នៅពេលដែលគាត់សុំជំនួយពីខ្ញុំ I'm waiting for you. ខ្ញុំ តែង តែ បង្រៀន គាត់ ឲ្យ រៀប ចំ ទុក ដាក់ របស់ របរ ដែល គាត់ លេង ហើយ តែ ខ្លួន ឯង Mami ឈ្មោះ អី? ឈ្មោះ Myrin. ចា Papa ឈ្មោះ អី? Papa Muat. Muat សម្រាប់ Papa. I love you. Mm-hmm.